អ្នកគេច្រើនជាអឺអាហ្នឹងគេសួរចឹងឯងចាំមើលសំសាប់ម៉ាក់យាយាចង់ស៊ីឆៃឯងនេះស្ដាប់អូនអូនអ្នកបយល់ចាអាហ្នឹងមកឯងនិយាយថាយកសាប់ពរីបងចាំចង់យកថាចាយកគឺយកហ្នឹងហើយចាំមើលចាំចាប់សាប់ម៉ាក់ហ្នឹងតែមិនចង់ទេម៉ែគួរប៉ាទីណាតែតែមើលគេតិចយាយាចង់ស៊ីឆៃឯងយាយាមួយទៀតយាយាមានមនុស្ស3នាក់ធ្វើចែកហើយរត់ណាអត់ទេអ្នកតៃមកអោចោលហ៎ឥឡូវចាំចោលប្រមោចោលមកមកកាន់មកប្រមោចោលមកហើយទួថាម៉េចអានឹងទួថាចែកយាយាយើងញ៉ាំសាច់អីយាយាចាំញ៉ាំសាច់អីញ៉ាំសាច់ញ៉ាំយាយាចាំផឹកទឹកអីយាយាស្រឡាញ់អ្នកណាអូឡើងអូឡើងអូយ៉ាម៉ៃទៅអាយ៉ាខ្ញុំទៅ